បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញ Facebook បាទខ្ញុំបាទម្ចាស់ផេកសាហាវបាទសូមស្រោដកស្រង់ពីសម្ដីទាំងស្រុងរបស់លោកកែមលីបាទជាដំបូងខ្ញុំបានចោទសំណួរទៅគាត់បាទសូមអញ្ជើញស្ដាប់ទាំងអស់គ្នាអញ្ចឹងខ្ញុំបានសូមជួយមកចំណុចទីទៅចោទពាក់ព័ន្ធទៅនឹងបញ្ហាពលលួយនេះខាងគណៈបក CPP នឹងគាត់មានគោលនយោបាយយ៉ាងណាទៅបន្ថែមទៀតទេដើម្បីបំបាត់អំពើពុករលួយអញ្ចឹងតើគាត់គិតយ៉ាងណាថាចំពោះមន្ត្រីថ្នាក់ក្រោមដែលមានការអំពើពុករលួយយ៉ាងហ្នឹងតើគាត់មានគិតដល់ថាអនាគតរបស់គាត់ទេដែលគាត់គិតអញ្ចឹងឲ្យគាត់ថាធ្វើគាត់នៅថាពង្រឹងកន្តើយអញ្ចឹងតើឲ្យរំខានកាន់លុយគិតយ៉ាងណាដែរវិធានការនេះសម្រាប់យកមកអាយដល់មានគិតទៅនឹងណាទេបាទគាត់ប្រជុំគិតគូប៉ុន្តែថ្ងៃមុនគាត់ប្រជុំប្រាប់ដល់ក្រុមមន្ត្រីទាំងអស់ហ្នឹងគ្រប់ចំណុចហ្នឹងគាត់ថាបើសិនជាលោកថាយើងប្រមូលមិនតន់អស់ទេពជាបរិបនៅតែមានការស្រែកពីវិញ្ញោថាយុទ្ធសាស្ត្រយុទ្ធសាស្ត្រនៅដែរហ្នឹងចឹងទៅគាត់ថាហើយគាត់រួមជួបបាយរបស់ខ្ញុំមិនដើម្បីជាបច្ច័យហ្នឹងប្រមូលបច្ច័យវិជាបរិបទាំងអស់ហ្នឹងយើងចាប់ដាក់ទៅវិញទៅយើងមិនលួចអីយ៉ាងហ្នឹងទៅអស់ហើយធ្វើរងលុយព្រោះមិនអត់ជាបរិបលុយនេះដើម្បីអត់ជាបរិបស្ដាប់តាមគោលនយោបាយគាត់ហើយទៅវិញទៅហើយគាត់ខំមិនទៅដល់ជើដល់រៃហ្នឹងចុះអស់ដើម្បីឲ្យជាបរិបមានចូលរស់ជាបានទៀតហើយដូចជាទីបន្ទាប់ខ្ញុំឆ្លងគាត់ណាគាត់ថាគាត់ធ្វើអីគាត់មកចាប់ទៅចំណុចទាំងអស់នោះគាត់ធ្វើអីមកចាប់មិនគាត់ខ្ញុំគោរពគាត់ណាស់ព្រោះសម្ដេចគាត់ធ្វើតែអីក្រោយគាត់តែងតែយកការបំផានប្រជាជាតិទុកនៅរាល់ការងារដែលបំផានប្រជាជាតិហ្នឹងគឺគាត់តែងតែដើរមុខចេញគាត់ធ្វើមិនដឹងមិនលឹងហើយពួកខ្ញុំហ្នឹងជាតែតែមកធ្វើការគាត់ទៅប៉ុន្តែនឹងដឹងតែហើយដែរប៉ុន្តែខ្ញុំមិនព្រោះធ្វើងារជាសម្ដេចហើយដល់ឥឡូវនេះទូនាទីខ្ញុំហ្នឹងគឺក្រោយខ្ញុំមួយឆ្នាំ $150,000 ហ្នឹងគឺធ្វើយ៉ាងម៉េចឲ្យតែដំណើរចំនួនឆ្នាំចេញពីដៃសង្គ្រោះជាតិអ្នកដឹកនាំសមរងវិញណាត្រូវសំប្រមូលបានចំនួនក៏ចិត្តខំធ្វើការនឹងតែព្រៃ$150,000មិននិយាយរបានណាដល់ស្រាប់ហើយបងប្អូនខ្ញុំមិនមានចំណុចពុកលួយមិនជាប្រាក់ខែទេហើយដល់ទីចាំឲ្យខ្ញុំមិនថាមិនយកក៏ថាតែទៅទៅយកអញ្ចឹងការពុកលួយទាំងអស់នេះខ្ញុំអត់ដឹងទេនឹងក៏ជួយសម្ដេចតែប៉ុន្តែសម្ដេចក៏មិនតាមណាមកដល់ក្រោយរឿងនឹងបានទេខ្ញុំបងប្អូនអាចខំតែទៅជួយណាព្រោះសម្ដេចនៅកំពុងរៀបគម្រោងការមួយដើម្បីយកទឹកដីទាំងអស់ទៅយួននៅថ្លៃខាងមុខសិនសម្ដេចកំពុងតែមានការមមាញឹករឿងដាក់ផែនការឡើងកំពុងដឹកតបអីចូលមកទៀតនោះពីព្រោះអីចេះសម្ដេចមានការបិទព្រួយខ្លាចជាបរិបេយក្រៅតំបន់នោះលើកចូលមកឲ្យគុកក្បាលគាត់នឹងទីអីយ៉ាងណាមកលោកកំពុងមានការបារម្ភខ្លាំងទៅទៅអ្នកលោកលោកតាវ៉ាន់ទៅអង្គនឹងជិតទម្លាក់ចាំដល់ត្រែសូជំនុំអង្គមកដល់ពីដល់ក៏ទៅនឹងលោកក៏ទៅនឹងបាទចាំខ្ញុំសូមអរសួរពីអកបតិតខ្លួនអំពីប្រទេសខ្មែរនឹង
បាទអរគុណច្រើនសម្រាប់យោបល់នឹងមតិរបស់អាយដាមកែមលីបាទអញ្ចឹងអរគុណច្រើនហ្វេនៗទាំងអស់គ្នានៅក្នុងបណ្ដាញ Facebook បាទបានឃើញផ្ទាល់ហើយនេះក៏ជាការថតសម្លេងរបស់ខ្ញុំផ្ទាល់ជាមួយនឹងលោកកែមលីបាទអញ្ចឹងសូមតាមដានទាំងអស់គ្នាកុំភ្លេចជួយ Share ទាំងអស់គ្នាបាទអរគុណច្រើនជម្រាបលា